ដែលកាលពីមុនគឺមានអនុប្រធានតែ២រូបគឺព្រះអង្គម្ចាស់នរោត្តមអរុណរស្មីនិងលោកញឹកប៊ុនឆៃខ្ញុំជនស្រីណុច VOD ភ្នំពេញ